បាទសួស្ដីគុំមកកាន់កម្មវិធីការចាប់ឆ្នោតនីណងសំឡេងលូតូ639បាទត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតសម្រាប់យប់ថ្ងៃនេះរង្វាន់ជាផតការឡើងរហូតដល់ 146,625 ដុល្លារសហរដ្ឋអាមេរិកបាទចង់ដឹងថាអតិថិជនរុណាដ៏មានសំឡេងបាទសូមធ្វើការទៀងទាត់ទាំងអស់គ្នាបាទគុនបាទជាដំបូងសូមបង្ហាញក្រពេញផងក្នុងប្រអប់ទី1ដែលមានចាប់លេខ1រហូតដល់លេខ10បាទប្រអប់ទី2មានចាប់លេខ11រហូតដល់លេខ20សម្រាប់ប្រអប់ទី3មានចាស់ពីលេខ21រហូតដល់លេខ30បាទនិងប្រអប់ចុងក្រោយបាទមានចាស់ពីលេខ31រហូតដល់លេខ39បាទហើយនៅពេលនេះក្របពីប៉ុងរបស់យើងទាំង39បានចាក់រួចរាល់ហើយហើយយើងក៏ធ្វើការចាក់ស្នោជូលដើម្បីបាត់បាំងនៅក្របពីប៉ុងផងដែរហើយសម្រាប់រីករាយថ្ងៃនេះបាទចង់ដឹងថាអធិរាជរូបណាដែលមានសំណាងសូមរងចាំទស្សនានៅធ្វើការទៀងទាត់ទាំងអស់គ្នាសម្រាប់បងប្អូនដែលមានស្លឹកឆ្នោតបាទត្រៀមទាំងអស់គ្នាអរគុណឥឡូវនេះសូមធ្វើការចាប់គ្រាប់ពេញប៉ុងទី1ពេញប៉ុងដំបូងគេគឺមានលេខ28សម្រាប់ពេញប៉ុងទី2មានលេខ25ពេញប៉ុងទី3គឺមានលេខ31គ្រាប់ពេញប៉ុងទី4បានទៅលើលេខ37ពេញប៉ុងទី5គឺមានលេខ22និងគ្រាប់ពេញប៉ុងចុងក្រោយបាទជ័យផលនៅក្នុងយប់ថ្ងៃនេះបានទៅលើលេខ33បាទសូមជម្រាបជូននៅលទ្ធផលម្ដងទៀតគឺមានលេខ28លេខ25លេខ31លេខ37លេខ22និងលេខ33បាទគុនសម្រាប់ការតាមដានទស្សនាជូនពរមានសំណាងឆ្នាំរង្វាន់ជាផលគ្រប់គ្នាតាមទីសូមអរគុណសូមគោរពលា